បាទហេតុអ្វីបានជា Ash និង Air បារាំងមិនបញ្ចេញសូរអញ្ចឹងបាទសួស្តីបងប្អូនគ្នាបាទអញ្ចឹងក្នុងវីដេអូនេះដែរខ្ញុំមកឆ្លើយតបជាមួយនឹងសំណួររបស់បងប្អូនសៀងហាណាបាទអញ្ចឹងតាក់ទងជាមួយនឹងសំណួរដែលគាត់សួរថាតើអសោះ Ash និងអសោះ Air មូលហេតុអីបានបារាំងមិនបញ្ចេញសំឡេងបាទអញ្ចឹងតាក់ទងជាមួយចំណុចត្រង់នេះដែរមិនមែនបារាំងមិនបញ្ចេញសំឡេងទេបាទអញ្ចឹងចំពោះអសោះ Ash ខ្ញុំលើកយកអសោះ Ash បាទបារាំងគេហៅថាគេអានថា Ash អសោះ Ash នៅក្នុងភាសាបារាំងគឺជាអសូរមួយដែលអត់ខ្យល់ហ្នឹងណាបាទមានន័យថាទោះបីជាវានៅមុខឃ្លាក៏ដោយដើមឃ្លាក៏ដោយបាទកដាលឃ្លាក៏ដោយអញ្ចឹងយើងអត់មានសំឡេងទេបាទជាងខ្ញុំឧទាហរណ៍ពាក្យមួយដូចអង់គ្លេសយើងអានថា hotel ប៉ុន្តែបារាំងយើងអត់អានថា hotel ទេយើងអានថា hotel បាទអញ្ចឹងខ្ញុំបានអាង hotel នៅពេលដែលខ្ញុំភ្ជាប់ណាអាង hotel បាទតែចំពោះអសអែអសអែនៅក្នុងភាសាបារាំងយើងបញ្ចេញសំឡេងមិនមែនមិនបញ្ចេញទេប៉ុន្តែទើសត្រង់ថាអសអែយើងអត់បញ្ចេញសំឡេងជាអសរ៉ូទេយើងបញ្ចេញសំឡេងពីកទៅដែលយើងបញ្ចេញសំឡេងជាអសខខបាទអញ្ចឹងគឺគេបញ្ចេញខ្យល់ចេញពីអាហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍បាទដូចខ្ញុំដាក់ឲ្យនៅក្នុងនេះអញ្ចឹងណារ៉ារឺរីរ៉ូរុយបាទប៉ុន្តែបារាំងគេអត់អានអញ្ចឹងទេបារាំងគឺគេជិះបញ្ចេញសំឡេងអសអែហ្នឹងពីកមិនមែនថាអត់សំឡេងទេណាអញ្ចឹងគេអានគេបានអីគេបានខខរីរ៉ូរុយបាទយើងបញ្ចេញអញ្ចឹងបាទអញ្ចឹងបងប្អូនព្យាយាមនៅក្នុងការពុតសំឡេងទៅបាទអសអែវាអាចថាយើងរៀនពុតយូរយូរទៅអាចពុតចេញអាហ្នឹងណាបាទប៉ុន្តែបើក្នុងករណីយើងរៀនដំបងដំបងយើងពុតអត់ទាន់បានទេយើងអានតាមតុងផ្នែកយើងធម្មតាទៅបាទឬបាទរ៉ាអីអញ្ចឹងមកហ្នឹងណាបាទប៉ុន្តែខ្ញុំរីខមមិនឲ្យយើងនឹងព្យាយាមពុតសំឡេងយើងណាបាទអញ្ចឹងវីដេអូនេះយើងមានតែប៉ុណ្្នឹងណា